រាការនេះបាទសូមអរគុណព្រះរាជក្នុងការបានជាបាទនេះបាទព្រះរាជI'm not going to do that.
បាទលំចាYeah, I'm out.